ខូច CBC ជាប់បង់ធនាគារមកដល់រំលោភលៀមចាញ់ឡានភ្លៀម 35% នៃតម្លៃឡានអត់សិក្សាចំណុចឆែក CBC ໄວទាំងអស់ជំរាបសួរបងមកទូតាម25ខេត្តក្រុងថ្ងៃនេះគឺមកបង្ហាញប្រភេទស្តុកឡានពីឃ្លាំងយើងតែម្ដងសម្រាប់ប្រភេទឡានគឺយើងមានច្រើនជម្រើសចង់ទិញសិតក៏បានបង់រំលោះជាមួយឃ្លាំងផ្ទាល់ក៏បានយកឡានចាស់មកវាយដូរបង់ពលុបតោក៏បានឬក៏ចង់រំលោះជាមួយស្ថាប័នធនាគារសំខាន់គុណភាពទំនុកចិត្តទំនួលខុសត្រូវពីឃ្លាំងផ្ទាល់តែម្ដងអ្វីដែលបងបងចង់បានទេលក្ខខណ្ឌពិសេសរំលោះមួយឃ្លាំងផ្ទាល់ដែលអត់មានលុយគ្រប់ទេកាន់លុយចោះចាប់ពី 30% ទៅ 35% នៃតម្លៃឡានដែលបងចង់បានខូច CBC ជាប់បង់ធនាគារមកដល់រំលោះភ្លាមចាញ់ឡានភ្លាម 35% នៃតម្លៃឡានអត់សិក្សាចំណុចឆែក CBC ໄວទាំងអស់ការងារមុខរបរអីក៏ដល់បានដែរអញ្ចឹងបងប្អូនដែលគាត់ចង់បានប្រភេទឡានមាន Ford Vectra, Ford XLT, Mazda, Toyota Rai, Rally ប្រភេទ Ford Territory ចាឬក៏បងចង់បានប្រភេទ Prus Camry, HS CT, Prus V, GS ប្រភេទHighlander RX 700 703 705 408 Lancer 407មានច្រើនជម្រើសជូនបងនៅក្នុងស្តុកបងទិញឡានក្រដាសពុនដាក់ឈ្មោះខ្លួនឯងទៀតអញ្ចឹងពណ៌មានលម្អិតកាន់លុយមកដកឡានឥឡូវណាមកស្មោះម៉ាត់ដកឡានស្មោះនឹងមកអត់បានឡានជូនសហួយត្រឡប់ទៅវិញអរគុណ